បាទសួស្តីបងប្អូនឥឡូវយើងមកលេងទៀតហើយបងប្អូនឡើងទៅទៀតដល់ហើយតោះហើយចាប់តាមមកឡើងទៅកន្លែងមកជុំហើយកាយទៀតហើយបាទមកឡើងនៅពេញហ្នឹងមកអានោះចេញអ្ហ៎ហើអានោះនេះនេះនេះហើអាកតិកទីនេះនេះកតិកទីនេះកតិកទីនេះលើខ្សាច់នេះទៅខាងឡែងចូលដល់ឡើងបងស្រីអានេះមើលចូលក្នុងនេះចូលស្វាយមែនបាទគាត់ចាប់ផ្ដើមមកកម្លាំងអែមមកបាទតារិកទេមកខំចែកទីនេះថាកណ្ដាលដកដូចថ្មៃកូនចែកបានតែកណ្ដាលអត់កោទេបាទបាទទីទៀតនឹងកណ្ដាលកោបាទសក្តាចាំកាយសក្តាមកតាជូជូពីជូពីជូពីជូតិចអើយដើមគោដើរដើរសក្តាតោះមកបើកបើកបើកអេជុកឥឡូវកំពុងនេះបងបាទឡើងកំពុងដែរឡើងយើងស្រែបងអឺ
បើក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 ចាក់ទៅគៀននេះចាក់គៀននេះតើបើកបើកបើកចាក់គៀនយ៉ាយបើយ៉ាយយ៉ាយលឿនយ៉ាយយ៉ាយយ៉ាយមកយ៉ាយអត់ចាក់យ៉ាយចាក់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 មកចាក់មកចុះមកបានតើដកចូលកន្លែងដើមចូលកន្លែងដើមចូលកន្លែងដើមដាក់ចូលកន្លែងដើមមកណងឯងណងតែតូចនេះហ្នឹងតែតូចនេះហ្នឹងបានហើយចុចចៃទៀតអីចុចវាទៅណាវាមិនទាន់ពេញហ្នឹងតែតាបើញ៉ាំខ្លះឡាបើញ៉ាំណាអុយមើលមកអង្គុយមើលហ្នឹងមកដៃអង្គុយណាដៃអង្គុយសក្តាគូអាសក្តាអានេះខ្លាំងហ្នឹងខ្លាំងហើយអាចចូលថ្មចាំបើកម្ដងទៅទាំងអស់អូខេបាទលើកាយលឿនណាស់កាយលឿនណាស់
phi mà bái ơi tao bái ơi nước chè bái ơi cho tới cái này đây rồi. Chắc là ăn cơm đi, ăn cơm đi. Ê, lên.